សូមជម្រាបសួរពុកម៉ែបងប្អូនដែលកំពុងតែតាមដានទស្សនាវីដេអូនេះទាំងអស់គ្នាជួបជាមួយខ្ញុំសាជាថ្មីយីត្រីនៃឯកទេសផលិតផលក្រុមហ៊ុននេះកតិចចំពោះថ្ងៃផងដែរខ្ញុំសូមលើកយកនៅប្រភេទទយោបាញ់ទឹករឡូទាំងពីរប្រភេទនិងក្បាលបាញ់ទឹកទាំងពីរ model មកចែកជូនអតិថិជនទាំងអស់គ្នាបានស្គាល់ផងដែរចំពោះ model ទី1ទយោបាញ់ទឹករឡូប្រវែង20ម៉ែត្រលេខកូដ NCHC 20M និងប្រភេទទី2ទយោបាញ់ទឹករឡូប្រវែង30ម៉ែត្រលេខកូដ NCHC 30M ចំពោះទយោបាញ់ទឹករឡូទាំងពីរ model នេះវាបានភ្ជាប់មកជាមួយនៅទយោត1ម៉ែត្រនិងក្បាលបាញ់ទឹកមួយឈុតផងដែរហើយយើងក៏បាននាំចូលនៅប្រភេទក្បាលបាញ់ទឹកទាំងពីរ model ស៊េរីថ្មីចំពោះ model ទី1ក្បាលបាញ់ទឹកស្រួចលេខកូដ NCHGS 18 10គុតនិង model ទី2ក្បាលបាញ់ទឹកមូលប្រើបានច្រើនយ៉ាងលេខកូដ NCHGS 18 11ចំពោះសយោបអញទឹកទាំងពីរ model និងក្បាលបាញ់ទឹកស៊េរីថ្មីពិតជាមានអត្ថប្រយោជន៍ច្រើនណាស់វាមានគុណភាពខ្ពស់ប្រើធន់ងាយស្រួលដំឡើងនិងអាចប្រើបានបាញ់ទឹកលាងឡានលាងម៉ូតូនិងប្រើប្រាស់បានជាច្រើនប្រភេទទៀតផងដែរ។